គេជម្រាបជូនដល់នៅឡែកទៀតនោះគឺអបាសកបាសិកាក៏ដូចជាសិលវ័នសិលវតីទាំងអស់ទោះបីជាធ្លាប់បានប្រកាសថ្វាយខ្លួនជាបាសកបាសិកាហើយក្តីនឹងអ្នកដែលទើបនឹងចូលមកដើម្បីថ្វាយខ្លួននៅក្នុងឱកាសនេះសិល8ក្តីសិល10ក្តីចូលអនុគ្រោះថាព្រមគ្នាទៅមិនជាទោះអីទេជាប្រយោជន៍សម្រាប់ដល់យាយតាដែលទើបនឹងចូលថ្មីនឹងគាត់មានទឹកចិត្តស្រក់ស្រោស្រួលនិងសស័កសស្រាំជាមួយគ្នាអញ្ចឹងក៏សូមជម្រាបជូនប៉ុណ្ណេះដើម្បីនឹងយើងធ្វើការសុំកមាទោសនិងសុំប្រកាសខ្លួនជាបាសកបាសិកាទាំងអស់គ្នារំលឹកជូនបន្ថែមដែរចំពោះយាយតាទាំងអស់ដែលមិនធ្លាប់បានថ្វាយខ្លួនសុំសិល5សិល8សិល10ទើបតែនឹងពេលនេះក្តីសូមកុំញញើតញញើមអីពោលពាក្យឲ្យបានច្បាស់ច្បាស់ថាតាមខ្ញុំដែលបានដឹកនាំដោយសេចក្តីជ្រះថ្លាតែម្យ៉ាងអញ្ចឹងទាំងអស់គ្នាសូមចង់នៅស្មារតីសុំកមាទោសចំពោះពពុតដោយការវិចារចិត្តកន្លងមកទាំងអស់គ្នាអច្ចយោនោភន្តេអច្ចកមីយថាពាលេយថាពាលាយថាមូលហេយថាមូលហាយថាអកុសលេយថាអកុសលាយេមយ៉ាងភន្តេយាមយ៉ាងផន្តេកាយេនវីវាចាយវីមនសាយវីពុទ្ធាសវីធម្មាសវីសង្ឃាសវីអាគិរវងអកម្មមហាទេសੰតាសੰណូភន្តេអាយយាអច្ចយੰអច្ចយតោបដកណ្ហតោបដកណ្ហន្តោអាយតੰសង្ឃវរាយៈបពុតព្រះដ៏មានប្រភាដ៏ចម្រើនហើយទូកំហោដែលប្រព្រឹត្តកន្លងគ្រប់សង្កត់ហើយនៅខ្ញុំប្រករណាតាមដោយខ្ញុំប្រករណាជាមនុស្សល្ងងខ្លៅជាមនុស្សវងវែងជាមនុស្សមិនឆ្លៀបបិទ្ធព្រះដ៏មានប្រភាដ៏ចម្រើនហើយ
ក្រែងខ្ញុំប្រករណាទាំងឡាយបានធ្វើហើយនៅសេចក្តីល្មើមិនគោរពដល់ប្រពុតជាម្ចាស់ក្តីដល់ព្រះធម៌ក្តីដល់ព្រះសង្ឃក្តីដោយកាយក្តីដោយវាចាក្តីដោយចិត្តក្តីបបិទ្ធព្រះដ៏មានប្រភាដល់ចម្រើនហើយសូមព្រះអង្គទ្រង់ព្រះមេត្តាដល់យើងខ្ញុំប្រករណាព្រោះអំពើនៃតោនោះជាសេចក្តីខុសបែនដើម្បីនឹងបានសង្រួមគឺថានឹងប្រព្រឹត្តឲ្យបានល្អតទៅខាងមុខនោះអង្គអនុមោទនីនិងកម្មាទុះរួមហើយបន្តពីនេះទៅក៏សូមអញ្ជើញលោកយាយលោកតាទាំងអស់នាំគ្នាពោលនៅវាចាដែលមានសេចក្តីដូចតទៅនេះគឺដើម្បីប្រកាសថ្វាយខ្លួនជាឧបាសកឧបាសិកាអេតេមយ៉ាងភន្តេសុចេរៈបរិណិពុតំពេតាំងភគវន្តំសរណង្គេឆាមេធម្មញ្ចាភិក្ខុសង្ឃញ្ចាឧបាសកេឧបាសិកាយោណោអាយោធិរេតោអច្ចតកេបាណុពេតេបាណុពេតាសរណង្គតេសរណង្គតាបបិទ្ធព្រះករុណាដល់ចម្រើនហើយខ្ញុំប្រករណាសូមដល់នៅព្រះដ៏មានប្រភាដែលទ្រង់បរិណិព្វានទៅអស់កាលដ៏យូរអង្វែងហើយនោះផងនៅព្រះធម៌ផងនៅព្រះភិក្ខុសង្ឃផងជាទីពឹងទីរលឹងសូមព្រះករុណាជ្រាបនៅខ្ញុំព្រះករុណាថាជាឧបាសកថាជាឧបាសិកាបានដល់ហើយនៅព្រះរតនត្រ័យជាទីពឹងទីរលឹងស្មើដោយជីវិន
តាំងអំពីថ្ងៃនេះជាដើមតរៀងទៅនឹងហើយថ្វាយបង្គំម្ដងទៅអនុមោទនីនឹងខ្លាយជាឧបាសកបាសិកាហើយណាពាក្យពោលប៉ុណ្ណេះជាគ្រឿងមួយសម្រាប់ញ៉ាំងនៅភាពរបស់យើងពីដំបូងមិនទាន់ជាឧបាសកបាសិកាទេឥឡូវយើងជាឧបាសកបាសិកាហើយក្នុងនេះដែរខ្ញុំកណាខ្ញុំសូមប្រគេនជម្រាបជូនថាឥឡូវនេះវាមានសិល10និងសិល8សិល10និងសិល8នេះហើយឥឡូវនេះអ្នកនៃសិល8ហ្នឹងដូចអត់អាចសមាធិកើតទេព្រះអង្គហើយមានតែសិល10ទេអញ្ចឹងសិល8ចិត្តភ្លឺបានសមាធិបានអញ្ចឹងណាទេណាហ្នឹងហើយនឹងឥឡូវប្រកាន់អញ្ចឹងបានឥឡូវទាំងអស់គ្នាសូមសមាទានសិល10ទាំងអស់គ្នាហុកាសៈមេយ៉ាងបន្តេវិសុងវិសុងរខណតាយៈតេសរណេណសង្ឃាតេតេសង្កសមណាកតាំងហេដូចថាតាមទៅដូចនេះហើយដូចមិនកើតតេសរណេអ្នកសហតេសង្កសមណាកតាំងនិយមសីលังជាចាមេទុតិយំពេឧកាសមេយ៉ាងភន្តេវិសុងវិសុងរខណតហយៈតេសរណេអ្នកសហតេសង្ឃកសមណាកតាំងនិយមសីលังយាចាមេតតិយំពេឧកាសាមេយ៉ាងភន្តេវិសុងវិសុងរខណតាយៈតេសរណេអ្នកសហតេសង្ឃកសមណាកតាំងនិយមសីលังយាចាមេអនុកហង្កត្វាសីលังទេថាមេភន្តថាណោភន្តេថាសិល8តាតាតាណាសិល8មកមកមកតាណាសិល8
មក6បានហើយឧកាសៈមេយ៉ាងផន្តេវិសុងវិសុងរខានាថាយៈតេសរណេអ្នកសហអន្តង្គសមនាកតាំងឧបោសដ្ឋាងយាចាមេទូតេយាមបេមេយ៉ាងភន្តេវិសុងវិសុងរខានាថាយៈតេសរណេអ្នកសហអន្តង្គសមនាកតាំងឧបោសដ្ឋាងយាចាមេតតេយំបេមេយ៉ាងភន្តេវិសុងវិសុងរខានាថាយៈតេសរណេអ្នកសហអន្តង្គសមនាកតាំងឧបោសដ្ឋាងយាចាមេអនុគហង្កត្វាសីលង្តេធនុភន្តេចាំទទួលសិលទាំងអស់គ្នាណាណាមោតស្សៈភិក្ខុតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតស្សៈភិក្ខុតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតស្សៈភិក្ខុតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតស្សៈសារណ
ចាមេទុតិយំបេសង្ឃំសរណំគជាមេតតិយំបេពុទ្ធំសរណំគជាមេតតិយំបេពុទ្ធំសរណំគជាមេទុតិយំបេធម្មំសរណំគជាមេសង្ឃំសរណំគជាមេតតិយំបេសង្ឃំសរណំគជាមេតិសរណគហណំបរិបន្នំនិព្វានតេបាណាតិបាតាវេរមណីសិកាបតិងសមាទិយាមេបាណាតិបាតេនេតេនេវេរមណីសិកាបតិងសមាទិយាមេតតេតេនេវេរមណីសិកាបតិងសមាទិយាមេអប្រមេចរិយាវេរមណីសិកាបតិងសមាទិយាមេសាវេទិវេរមណីសិកាបតិងសមាទិយាមេមោសាវេទិវេរមណីសិកាបតិងសមាទិយាមេសរាមេរយមជ្ជបមាទេតហានាវេរមណីសិកាបតិងសមាទិយាមេតោភាពេរជ្ជមជ្ជបមាទេតហានាវេរមណីសិកាបតិងសមាទិយាមេវិកាលបោជនេវេរមណីសិកាបតិងសមាទិយាមេវិកាលបោជនេវេរមណីសិកាបតិងសមាទិយាមេណច្ចៈកេតវេតិតវិសោកទេសនាវេរមណីសិកាបតិងសមាទិយាមេណច្ចៈកេតវេតិតវិសោបណតេរណមន្តណវិបុសនតហានាវេរមណីសិកាបតិងសមាទិយាមេមេរិយកន្ធវិលេបណតេរណមន្តណវិបុសនតហានាវេរមណីសិកាបតិងសមាទិយាអ
ច្ចាសយនមហាសយនាវេរមនេសកហបតិអង្សមាតិយេមេអុច្ចាសយនមហាសយនាវេរមនេសកហបតិអង្សមាតិយេមេហិមានិអត្ថសកហបតិនិឧបោសថាសិលវសេនឯមញ្ចរតំឯមញ្ចតិវសង្សាទុកង្កត្វាអបមាទេអ្នកសមារកេតាពេងចេតរូបរច្ចតបដកហណាវេរមនេសកហបតិងសមាទិយេមេចេតរូបរច្ចតបដកសកហាអិមានិតៈសសកហាបតិនិសត្តាហੰសាធុកង្កត្វាអបមាទេអ្នកសមារកេតាពេងសោកតំយន្តេសត្វទាំងឡាយបានទៅកាន់ឋានសួគ៌ក៏ព្រោះសិលសិលេនភោគសម្បទាសត្វទាំងឡាយបានបរិបូរដោយភោគៈក៏ព្រោះសិលសិលេនណពុតំយន្តេសត្វទាំងឡាយបានទៅកាន់ទីរំលត់ទុកក៏ព្រោះសិលតស្មាព្រោះហេតុនោះសិលังវិសោធយេសាទុសប្បរៈទាំងអស់ដែលជាអ្នករសាសិលគប្បីជំរះសិលឲ្យស្អាតបរិសុទ្ធកុំឲ្យសៅមកបាទឥឡូវបន្តពីការសមាទានសិល8និងសិល10រួចទៅ
គឺយើងសូមរៀបចំនៅឥរិយាបថយើងដដែលហើយនឹងសំនៅនិស្ស័យដើម្បីនឹងជ្រកកោមការគ្រប់គ្រងដឹកនាំរបស់ព្រះធម្មេចាដែលមានសេចក្តីដូចតទៅឲ្យពោលឲ្យព្រមគ្នាឧបកាសាវៀនទាមិភន្តេសំពាំងអបរាធាំងខមថាមេភន្តេមេយាកតាំងបញ្ញាសាមីណាអនុមោទិតាពាំងសាមីណាកតាំងបញ្ញាមៃហង្សទាតាពាំងសាធុសាធុអនុមោទិមីថ្វាយបង្គំម្ដងឧកាសាការុញ្ញកន្តវានិស្សយ៉ាងទេថាមេភន្តេអហង្ខភន្តេនិស្សយ៉ាងជាចាមៈទុតិយំពេអហង្ខភន្តេនិស្សយ៉ាងជាចាមៈតតិយំពេអហង្ខភន្តេនិស្សយ៉ាងជាចាមៈនឹងឲ្យក្រាបចុះថ្វាយបង្គំក្រាបចុះអូកាអញ្ចឹងកណមុនតាទេរំបានអូកាសៈសម្បតិឆាមិសិរំបានសម្បតិឆាមិសម្បតិឆាមិងើបឡើងទាំងអស់គ្នាអច្ចតកេទីនិអាចរិយោមៃហាងភិរោអហាងពេអាចរិយាសាតាំងពីថ្ងៃនេះជាដើមទៅព្រះអាចារ្យជាភិរៈនៃខ្ញុំព្រះករុណាគឺភិរៈក្នុងកែងដែលខ្ញុំព្រះករុណាគប្បីធ្វើវត្តប្រតិបានកោតក្រែងជាណេញចំណែកខ្ញុំព្រះករុណាតជាភិរិយានៃលោកអាចារ្យគឺភិរិយាក្នុងកែងដែលលោកម្ចាស់គ
ំបីរំលឹកដាស់ទឿនទូលមានព្រានប្រដៅដល់ខ្ញុំប្រករណាជាណេញក្រាបថ្វាយបង្គំម្ដងទៅនឹងហើយហើយងើបឡើងមើលវិញពោលពាក្យតទៅទៀតថាអ៊ីម៉ាហាំងខាន់តេអត្តភិវាំងតមហាកាំងបរិច្ចជាមិមកពិតលោកម្ចាស់ដ៏ចម្រើនហើយខ្ញុំប្រករណាទាំងឡាយសូមលះបង់នៅអត្តភាពនេះចំពោះលោកម្ចាស់អិមាហង្ខន្តេអត្តភាវាំងតមហាកាំងបរិច្ចជាមិបបិទ្ធលោកម្ចាស់ដ៏ចម្រើនហើយខ្ញុំប្រករណាទាំងឡាយសូមលះបង់នៅអត្តភាពនេះចំពោះលោកម្ចាស់អិមាហង្ខន្តេអត្តភាវាំងតមហាកាំងបរិច្ចជាមិបបិទ្ធលោកម្ចាស់ដ៏ចម្រើនហើយខ្ញុំប្រករណាទាំងឡាយសូមលះបង់នៅអត្តភាពនេះចំពោះលោកម្ចាស់ថ្វាយបង្គំបីដងទៅមិនចាប់នៅក្នុងកិច្ចនេះហើយតែយើងត្រឹមដាក់អត្តភាពប៉ុណ្ណេះអញ្ចឹងយើងជាទូទៅការសិក្សារៀនសូត្រផ្នែកវិបស្សនាធរៈគឺខុសអំពីវិស័យកន្ថធរៈកន្ថធរៈគឺគេបំពេញពាក្យសំប្រវត្តិរូបសង្ខេបសម្រាប់ចូលសិក្សាប្រតិបត្តិសិក្សាទ្រឹស្ដីតែឡែកយើងផ្នែកខាងវិបស្សនាធរៈគឺយើងក៏មានការសំប៉ុន្តែខុសត្រង់ថាយើងមានការស្វាយខ្លួនដល់ប្រតនត្រ័យកម្មាទោសចំពោះប្រតនត្រ័យហើយសំសិលសំនិស័យដាក់អត្តភាពហ្នឹងគឺខុសត្រង់កិច្ចហ្នឹងព្រោះថាយើងជាអ្នកប្រតិបត្តិនៅគុណវិសេសគេថាធ្វើនៅសីលសិក្ខាសមាធិសិក្ខាបញ្ញាសិក្ខា
ឬក៏យើងហៅថាការគោរពប្រតិបត្តិយ៉ាងនេះគឺការគោរពប្រតិបត្តិនៅក្នុងអធិសិលអធិចិត្តអធិបញ្ញាគឺការគោរពប្រតិបត្តិដល់ក្រៃលែងនៅក្នុងសិលនៅក្នុងសមាធិនិងវិបស្សនាអញ្ចឹងកាលណាដែលយើងជាប់ទៅដោយឧបកិលេសជាប់ទៅដោយមន្ទិលការគោរពប្រតិបត្តិពធយើងគឺអត់បានធោះអត់កើតធោះទេអញ្ចឹងយើងជំរះទាំងផ្លូវកាយផងជំរះទាំងផ្លូវវាចាផងជំរះទាំងផ្លូវចិត្តផងផ្លូវទាំង3នឹងហើយដែលជាផ្លូវដែលអរិយបុគ្គលទាំងឡាយលោកបានលុះនៅគុណវិសេសមានសោតាមានសក្តិអនាគរគុណអរហត្តផលព្រោះតែផ្លូវហ្នឹងអញ្ចឹងហើយយកគេវិចារទាំងអស់គឺមិនមែនត្រឹមតែសម័យយើងទេមកសម័យព្រះគឺក៏ដូចគ្នាចុងដែរបាត់អស់ពីព្រះទៅគឺមានសាវកគ្រូអាចារ្យដែលជាអ្នកដឹកនាំបើសម័យព្រះគឺគេដាក់អត្តធិបអ៊ីម៉ាហੰហន្តេភគវេអត្តធិវੰក៏មហាកੰប្រជាជាមីណែហើយយើងនេះគឺអ៊ីម៉ាហੰហន្តេអត្តធិវੰក៏មហាកੰប្រជាជាមីសត្វដាក់អត្តធិបទាំងអស់អំពីសំណាក់គ្រូអាចារ្យសំណាក់ព្រះសាស្តាហើយគុណវិសេសកាលណាដែលយើងបានជំរះនៅមន្ទិលដែលជាពលិពោសម្រាប់យើងអ្នកប្រតិបត្តិធម៌គឺយើងធ្វើឲ្យគុណវិសេសរបស់យើងអាចសម្រេចបានទៅដល់ឋានឧបចារចិត្តអបនាចិត្តគឺកុសលធម៌ឋានឈានទាំងឡាយរមែងកាត់ឡើងជាឧបចារឈាននិងអបនាឈានដែលជាគុណវិសេសដ៏ថ្លៃថ្លាអាចកម្ចាត់បង់នៅសេចក្តីទុក្ខទៅតាមផ្លូវកាយផ្លូវចិត្តជាអ្នកញ៉ាំងនៅសម្បត្តិសួរនឹងព្រះនិព្វានឲ្យដល់បានហើយការលះបង់នេះគឺក៏សូមត្រេកអរណាសាធុអនុមោទនាចំពោះការលះបង់របស់លោកយាយលោកតាបកណ្ណានេះជាពិសេសលោកយាយលោកតាណាកោស្លៀកសពាក់សអញ្ចឹងទៅគឺស្អាតណាសទាំងអអញ្ចឹងទៅគឺស្អាតណាស្អាតតែម្ដងយើងមើលទៅគឺស័កសមជាឧបាសកស័កសមជាឧបាសិកាស័កសមជាសិលវ័នសិលវតីណាស័កសមនឹងភិក្ខុសាមណេរដែលបានគោរពប្រតិបត្តិនៅក្នុងព្រះសាសនាហើយកាលណាដែលយើងមិនបានរៀបចំគេថាកាយៈវិសោជយៈនោះគេថាការស្អាតកាយជាខាងដើមហ្នឹងអានេះវាជាបព្វកិច្ចខាងដើមរបស់អ្នករសាសិលអ្នកបួសកាលណាដែលយើងបានធ្វើអញ្ចឹងវាកាត់បង់នៅគ្រឿងកង្វល់នេះគ្រឿងកង្វល់ដែលកើតឡើងព្រោះតែមានសក់កើតឡើងព្រោះតែសំនៀងបំពាក់ច្រើនយើងអត់ទេអញ្ចឹងមួយសម្រាប់យ៉ាងណាគឺយើងតពណ៌ហ្នឹងទៅអញ្ចឹងជាគុណវិសេសដ៏ធំធេងណាអញ្ចឹងបានថាការគោរពប្រតិបត្តិរយៈកាល7ថ្ងៃនេះគឺយើងនឹងស្វែងរកនៅសេចក្តីសុខកាយសុខចិត្តនិងសេចក្តីស្ងប់កាយស្ងប់ចិត្តឲ្យកើតឡើងព្រមតែម្ដងហើយយើងទៅគោរពប្រតិបត្តិក្នុងវិន័យយ៉ាងសំខាន់អាត្មាចង់ឲ្យការគោរពប្រតិបត្តិទី1លោកយាយលោកតាបានសម្រេចនៅធម៌គ្រប់គ្នាការលះបង់នេះទន្ទឹមនឹងតម្លៃលះបង់ហ្នឹងគឺទទួលមកវិញគឺបានសម្រេចនៅគុណធម៌បានផលមកវិញគឺសេចក្តីសុខរួចចាក់ទុកនេះដែលយើងត្រូវប្រតិបត្តិទាំងអស់គ្នាមិនថាបកណ្ណាមិនថាលោកយាយលោកតាហើយមួយទៀតដើម្បីជាគំរូក្នុងព្រះសាសនាជាគំរូដល់លោកយាយលោកតាដតីដែលគេមិនធ្លាប់បានប្រតិបត្តិដែលគេចង់សិក្សាស្វែងយល់ព
្រតិបត្តិដែលគេចង់អប់រំចិត្តប្រតិបត្តិយ៉ាងណាយ៉ាងណាឲ្យឃើញជាថាសីលាចារវត្តរបស់យើងមានរបៀបរៀបរយទី1ទាំងការអង្គុយណាសូមឲ្យមានជួរត្រង់ល្អការដើរចង្ក្រមក៏ឲ្យយើងត្រង់ល្អការដែលយើងគោរពប្រតិបត្តិធម៌ក៏ស្ងប់ស្ងាត់ល្អអានេះហើយគេហៅថាការអាស្រ័យនៅទីស្ងប់ដែលឈ្មោះរោគគោលដៅទៅដល់ការស្ងប់ចិត្តបានលុះត្រាតែស្ងប់កាយខាងក្រៅនោះសិនណាកាយខាងក្រៅនោះសិនហើយយើងមិនធម្មតាទេការគោរពប្រតិបត្តិយើងយើងគឺជាផ្លូវជាមាគាជាគ្រូអាចារ្យប្រតិបត្តិយើងជាសកម្មភាពមែនប៉ុន្តែទន្ទឹមនឹងបានផលខ្លួនយើងហើយគឺយើងបានផលដល់អ្នកគោរពប្រតិបត្តិដតីទៀតហើយលោកយាយលោកតាគ្រាន់តែប៉ុណ្្នឹងកិច្ចប្រតិបត្តិប៉ុណ្្នឹងគឺ7ថ្ងៃមែនប៉ុន្តែណោះវាជាផលពិសេសជាឧបនិស្ស័យរហូតទៅអនាគតជាតិរាប់អសង្ខ័យជាតិដែលត្រូវទទួលបានមិនមែនត្រឹមតែប៉ុណ្្នឹងទេណាមិនមែនត្រឹមតែប៉ុណ្្នឹងទេគឺបានគុណពិសេសខ្លាំងខ្លាណាស់ហើយអាត្មាក៏បានផ្សព្វផ្សាយកិច្ចការគោរពប្រតិបត្តិនឹងឲ្យសាធារណជនទូទៅដើម្បីឲ្យគេយល់ដឹងឲ្យគេស្គាល់អំពីកិច្ចប្រតិបត្តិផ្នែកវិបស្សនាតរៈយើងនេះផងដែរណាអញ្ចឹងឲ្យបានថាសុំឲ្យមានរបៀបរៀបរយណាគ្រាន់តែមិញហ្នឹងគឺអាត្មាបានបង្ហោះរូបលោកយាយលោកតាបកាណាកបងហ្នឹងពេញអ៊ីនធឺណិតបាត់ហើយនឹងឆ្លៀងដល់ណាអស់បាត់ហើយណាអញ្ចឹងយើងសិក្សាបដាបង្រៀនបដាយើងបង្ហោះក្នុង website យើងបដាអាត្មាមានកម្មវិធីសម្រាប់ចូលទៅផ្សព្វផ្សាយបដាអញ្ចឹងការគ្រប់ប្រតិបត្តិរបស់យើងនេះគឺជាកិច្ចសម្រាប់ខ្លួនឯងផងបង្រៀនដល់ពុទ្ធសាសនិកជនក្នុងសកលលោកដែលគេសិក្សាប្រតិបត្តិធម៌ឲ្យឃើញការប្រតិបត្តិនិងជ្រះថ្លាក្នុងកិច្ចប្រតិបត្តិរបស់យើងដែរអញ្ចឹងហើយបានថាត្រូវរៀបនៅក្នុងវិន័យឲ្យក្រិតក្រមគឺសំខាន់គឺត្រង់វិន័យនឹងហើយកាលណាដែលយើងគោរពប្រតិបត្តិវិន័យបានឈ្មោះថាអ្នកមានសិលហើយកាលណាលោកយាយលោកតាមានសិលហើយគឺមានសមាធិណាសមាធិកើតឡើងតែកាលណាសមាធិកើតឡើងវិបស្សនាកើតមានណាវិបស្សនាកើតមានហើយអាត្មាបានបង្កើត website សម្រាប់ផ្សាយឲ្យកម្មវិធីយើងនឹងសាយផងអាត្មាបានបង្កើតទំព័រ Facebook សម្រាប់មណ្ឌលយើងផងណាចូលតើទៅកាន់កមសំណោវិបស្សនាឃើញផ្លែតណាឃើញសកម្មភាពយើងកំពុងប្រតិបត្តិរាល់ថ្ងៃឃើញសកម្មភាពរបស់យើងកំពុងប្រតិបត្តិធម៌ហើយចុះបើស្ថាបតសកម្មភាពយើងខ្លះតជែកគ្នាខ្លះមិនប្រតិបត្តិធម៌អាហ្នឹងវាទៅយ៉ាងណាអត់កើតទេអញ្ចឹងបានថាយើងត្រូវគោរពប្រតិបត្តិសំខាន់គឺធ្វើខ្លួនយើងឲ្យបានព្រះលោកថាយើងត្រូវជួយខ្លួនយើងឲ្យបានអាចជួយដល់អ្នកដទៃបានអ្នកដទៃគេជ្រះថ្លានៅពេលណាដែលឃើញការគោរពប្រតិបត្តិរបស់យើងអញ្ចឹងបានថាលោកយាយលោកតាការលះបង់របស់យើងនេះគឺវាធំធេងណាស់សម្រាប់បុណ្យកុសលរបស់យើងផងម្យ៉ាងទៀតគឺសម្រាប់គុណវិសេសណោះដល់ក្មេងៗចំណានក្រោយហើយជាពិសេសលោកយាយកិច្ចប្រតិបត្តិសមាធិនេះគឺគេពេញចិត្តគេជ្រះថ្លាណាស់សប្តាហ៍ថ្ងៃនៅក្នុងសហគមន៍អឺរ៉ុបគឺគេពេញនិយមខ្លាំងជាងពួកអាស៊ីព
ួកអឺរ៉ុបគឺបែកខាងអឺរ៉ុបគឺគេប្រតិបត្តិសមាធិខ្លាំងណាលោកយាយណាគេប្រតិបត្តិយ៉ាងតឹងរឹងគេជ្រះថ្លាមែនទែនព្រោះអីដែលគេជ្រះថ្លាគឺក្រោយពីការដែលគេបានស្វែងយល់ប្រតិបត្តិហើយគឺគេបាននៅសេចក្តីសុខគេរួចចាក់ទុករួចចាក់ទោសកម្មពៀររបស់គេគេបាននៅសេចក្តីស្ងប់កាយស្ងប់ចិត្តរបស់គេធ្វើឲ្យគេរស់នៅជាសុខអញ្ចឹងគេជ្រះថ្លាព្រោះធម៌ហ្នឹងគេហៅថាជាអាកាលិកោធម៌ធម៌ដែលមិនរងចាំកាលប្រតិបត្តិភ្លាមឃើញភ្លាមទាន់ភ្លាមមិនចាំបាច់ទៅប្រាក់លោកទៅសួនពៀនបានឃើញគឺយើងប្រតិបត្តិក្នុងបច្ចុប្បន្នភ្លាមធម៌កើតមិនកើតគឺយើងឃើញភ្លាមភ្លាមមែនទេយាយណែអត់ចាំបាច់ទៅហើយណាអញ្ចឹងប្រតិបត្តិភ្លាមគឺយើងស្គាល់ភ្លាមយើងដឹងភ្លាមប្រតិបត្តិភ្លាមយើងដឹងថាធម៌នឹងវាយ៉ាងណាឲ្យសុខយ៉ាងណាបានមកលទ្ធផលយ៉ាងណាស្ងប់កាយស្ងប់ចិត្តយើងយ៉ាងណាគឺយើងបានទទួលភ្លាមបានអញ្ចឹងឥឡូវនេះយើងហើយកិច្ចពីខាងដើមបន្តពីហ្នឹងគឺយើងរតនាប្រសង់ចម្រើនព្រះបរិទ្ធហើយយើងសម្រួលឥរិយាបថសម្រាប់ថ្ងៃហ្នឹងមិនទាន់ចូលប្រយុទ្ធទេតែសំប្រយុទ្ធអានេះអត់សំប្រយុទ្ធមិនទាន់ចូលប្រយុទ្ធទេអត់សំប្រយុទ្ធប្រយុទ្ធជាមួយអីជាមួយនឹងសក្ដិសត្រូវគឺកិលេសណាកិលេសដែលដេកត្រាំក្នុងសន្តានចិត្តរបស់យើងហើយកិលេសដែលធ្វើឲ្យយើងកើតទុក្ខធ្វើឲ្យយើងមានសេចក្តីទុក្ខទោសកើតឡើងគឺយើងកំចាត់បងវាចោលអញ្ចឹងយើងថ្ងៃនេះគេហៅថាត្រៀមលក្ខណៈហើយបានអីខ្លះត្រៀមហើយនៅលោកយាយលោកយាយទាំងអស់គ្នានោះបានត្រៀមអីខ្លះហើយសម្រាប់ចូលសមរភូមិតតាំងជាមួយកិលេសហ្នឹងហើយយើងត្រូវធ្វើទៅដំនៃសញ្ជិបាយត្រូវធ្វើ2ថ្ងៃឬក៏3ថ្ងៃ2ថ្ងៃសមាធិមិនដេកទល់ភ្លឺណាហើយអពោប្រហែលជាករណីអាចមួយថ្ងៃវល់ល្ងាចធ្វើមួយថ្ងៃប៉ុន្តែថ្ងៃវល់ល្ងាចហ្នឹងយើងត្រៀមលក្ខណៈគេថាវិធីសាស្ត្រសម្រាប់តតាំងជាមួយសក្ដិសត្រូវពលគឺកិលេសរបស់យើងអញ្ចឹងយើងត្រូវប្រតិបត្តិឲ្យខ្លាំងហើយមុងយើងចាំមើលលោកយាយណាមានមុងចောင်းមុងទៅលោកយាយណាអត់មុងមុងយើងមានអត់អីទេមុងធំធំយើងមានអញ្ចឹងយើងឥឡូវនេះគឺយើងរតនាប្រសੰចម្រើនព្រះបរិទ្ធណាហើយបន្តពីហ្នឹងទៅចាំយើងសម្រាកណាសម្រាកយកកម្លាំងសម្រាប់ម៉ោង3យើងញាក់ណាអញ្ចឹងយើងរតនាប្រសੰចម្រើនព្រះបរិទ្ធបន្តិចទៅថ្ងៃនេះយើងបើកកិច្ចប៉ុណ្ណឹងណារតនាព្រះបរិទ្ធម៉ងទៅយើងអត់មានកាយបន្តិចទេណោះសម្រាប់ចម្រើនបរិទ្ធមានខាងយើងយាយយើងអត់មានកាទេណាអត់បានត្រៀមទុកមានតែកាដាក់ធោសម្មាតាចកវាលេសុអត្រាកេឆន្ទុទេវតាសុភិហមំមុនិរិយចាសរ
ចក្រវាលកន្លែងដល់ជុំវិញសូមអញ្ជើញមកប្រជុំគ្នានៅក្នុងទីនេះចូលស្ដាប់នៅព្រះបរិត្តិធម៌ដែលជាធម៌អាចឲ្យនៅឋានសួគ៌នៅព្រះតពីរបស់ព្រះអនាវរណញ្ញាជាស្ដេចនៃអ្នកប្រាជ្ញគកាសវពតបតិពាហាយៈសัพพสัมปทาสติกีสัพพทุกขวิเนสายะปะรัตตังรูปนะมังกลังวะปะตะปะติปิหายะสัพพสัมปทาสติกีสัพพเพยวิเนสายะปะรัตตังรูปนะมังกลังวะปะตะปะติปิหายะสัพพสัมปทาสติกีสัพพโรคปิเนสายะปะรัตตังรูปนะมังกลังโสปะอรณาจํานะព្រះបរតជាជ័យមង្គលដើម្បីការពារវិជ្ជានៅវិបត្តិគឺសេចក្តីអន្តរាយទាំងឡាយទាំងពួងដើម្បីនឹងយ៉ាងនៅសម្បត្តិទាំងឡាយឱកាសមានបរិពោដើម្បីនឹងយ៉ាងទុកយ៉ាងសោកយ៉ាងភ័យឧបទ្រពចង្រៃឲ្យវិលីបាត់ទៅអនុមោទនីអនុមោទនីព្រះបរតជាពុទ្ធជ័យមង្គលสัพเพกัมเมจะรูปเปกิริสิกรตะเตจันตะเลเกวิเมนะติเปรันตะจะเกเมตรวนกาเนเกวะตะมะเกเตจลทะละวิสัมเมยะกะกันธัมตะเกยังมุนิวรวจนังสาธโวเมสนันตะธัมมาสวรรคาโลยังปตันตาธัมมาสวรรคาโลสวรรคาโลยังภะตันตานะโมตัสสะภะคะวะโตอระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอระหะโตสัณโมตัสสะภะคะวะโตอระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังបេផនធានសរណង្កាឆាមិទុតយំបេធម្មង្សរណង្កាឆាមិទុតយំបេសង្ខង្សរណង្កាឆាមិតតយំបេពុទ្ធង្សរណង្កាឆាមិតតយំបេធម្មង្សរណង្កាឆាមិសម្ពុទ្ធអន្តវេសញ្ចទ្វេតសញ្ញនិនមិមិសរសាហង្តេសង្ខមញ្ចសង្ខញ្ចអតរេនិនមិមិហង្តមការានុពេវេណហន្ត្វាសាពេឧបន្តវេអនេកាតវសេសតោសម្ពន្ធេបញ្ចបញ្ញាយសសតសហសានិនមិមិសរសាហង្តេសង្ខមញ្ចសង្ខញ្ចអតរេនិនមិមិហង្តមការានុពេវេនឧបន្តវេអនេកាអន្តរាយាបិវិនាសន្តោអសេសតោសម្ពន្ធេ
សសហសកេវេសតេសតសហសានិណមេមិសរសាអហង្កេសង្ខមញ្ចសង្ខញ្ចអតរេនិណមេមិហង្កមការំសัพពេលបន្តវេអនេកាអន្តរាយាពវិនាសន្តោអសេសតោយេសន្តាសន្តចន្តាទេសរណសរណានយវតាសាបកាលំតតេវិវរកនកមយេមេរោរេចេវសន្តោសន្តោសន្តោសហេតំតរហេតាហន្តោអរខាសុវិសេសតោសាសនាសច្ចលោកាសវតិភវតោសាបតិសាសនំរកានោសាបតិសាតង្ហន្តសុខៃសាពេបរិវារេអត្តនោអនេខិសមនីយយតវាសានិចន្តយងសុសតេវកាចរាសាំងចន្តយន្តាបណេវជានំសម្យងកលាំងចកវាលសហសេសតេសសយេនតតកំអលង្ជាតាញាវប្រាំបនិវេសនាយ៉ាងលោកនេថោតេសេសសាបបាបវិនាសនាយ៉ាងសត្វាសំចន្ទាសង្ឃយានរិយអេវមេតិកណោបេតំមង្គលន្តំពណមមេបនិទានតោបតាយតតាកតេសតេសបានទសបរមន្តបរមយោបញ្ចមហាបរិចាកេតេសាចរិយាបញ្ចមភវេកំភាវេកន្តំជាតំអភិនកមនំបទានចរិយាបតិបាលង្កេមេវជ្ជយំសាពញ្ញតាញាណំតរតេមេតេសាពេបមេកតគុណេអាវេចេទ្វាវេសាលយេតេសបាការន្តរេសតយេមរតំបរតំករន្តោអាយស្មាអនន្តតេរោឧបន្តពេទ្វាកោទេសតសហសេកញ្ញចវេសាលិយំបរិរោគាមនុស្សតោភេកសੰភោតានតិវិធំភយង្គបមន្តរតិបេសបរតានតំយេនេតពុតានិសមាកតានិភូមិមានិវាយេនិវអន្តលេកេតថាកតាំងទេវមនុស្សពោចិតាំពុទ្ធំសាមិសវតេហន្តយេនេថាពោតានិសមាកតានិពុមេនិវាយេនិវអន្តលេខេតថាកតាំងទេវមនោសពោចិតាំធម្មនមាសាមិសវតេហន្តយេនេនិពុមេនិវាយេនិវអន្តលេខេតថាកតាំងទេវមនោសពោចិតាំសង្ឃំនមាសាមិសវានយសានុភវតោយខានេវតេសេតភង្សនានយមិជេវេនយញ្ចន្តរតន្តិមមតន្តិតាសុខំសុបតិសតាចបាបង្កេញចនបង
ណោបេតំបរតតានតានធានំមេមេតាញ់ចសាបលោកាស្មំវេនសំភវយេបរិមាណំតាមភិយធានអវេរងសបត្តង្កតញ្ចរងនិសន្នោវាសយានោវាយវតាសវិកតមត្ថោអេតំសតំណតតហិយប្រំបមេតំតតញ្ចនុបកេមសីលវេទេសនេនសំបានណោកម្មេសវិន័យកេធានណេជាតកេបសិយំតេតេពិហងសហសមិភិណមិតសាវឋានតង្គិមេកលាងឧតិតខោរសសេនមេរាំងទៀននេតិធមវិតិនីយភវតតេជាយមង្គលិយនន្តាំងទេវន្តយោចនបតាំងកលិមាលវន្តាំងតមនោចិតវាមនន្តោសាខវតតេចយមង្គលានិកាធវានកាធមតរាងវិវកបណៃយចញ្ចាយតន្តវចនាចនកាយមច្ចេសន្តេនសោមវិទិនិចិតវានយសាខវតតេចយមង្គលានិសច្ចាំងវិហាយមតិសច្ចកវាតតេកំវិទិភិរោបិតមនង្គតេអន្តភូតំបញ្ញាបតិបចលិតោយសាទវតតេចយមង្គលានិនន្តោភណន្តពុជកាំងវិបធាំងមហាធាំបតេរធេរពុជកេណតមេបយន្តោចិតវាមនន្តោតន្ត្រេចសាទវតតេចយមង្គលានិតោភិអតតពុជកេណតតតថាប្រមាំងវិសតចិតិមតិបកាពិធានាញាណកតេតន្តេចសាទវតតេចយមង្គលានិអេតាពិពុទ្ធចយមង្គលអត្តគេតាយោវាចនោទិនតិនេសរតេមតន្តេហេទ្វានណេកវិវិធានិចបាតវេយន្តរោសបញ្ញោយន្តនិមត្តំអវមង្គលញ្ចយោចាមនីបោសកុណាសសត្តោបាបកោទុសពិណង្គកន្តំពតិយនភិវេនវិនិសមេនតោកម្បតាចនតោកបយាបតាចនបយេសោកម្បតាចនេសោកាអនុសាពេបិបាណេណោអេតាវតាសម្បទាំងសាពេទេវានុមោតនុសាបសម្បតិសតយេទីនង្គតនុសាទិយសីលាងរខនុសាបតិភិវនិភិរតាអនុកេចੰបតិបលាបតាបច្ចេកានញ្ញយំបលង្គរហន្តានញ្ញចតេចេនរកំពានធិមមហាការណិកោនេថោយតាយសាបបានិនាមពរេតបាបារមីសប
ពាបតតោសម្ពោធិមតមង្ហេតេនសច្ចវចេនយន្តោពោធិយាមូលេសក្ខានាំនន្តិវត្តនោឯវង្គវង្គវិជ្ជោហោចយាសច្ចយមង្គលេបរាជិតបានឡង្កេសិសេបតវិបោនបព្វតេនាងាកាបន្តាបមោទតសុញ្ញខត្តំសម្យងកលាំងតពភិតាំសហតេតាំសកណោសមហតាចសយថាប្រមចារសពតេកេណង្កាយកម្មំកេណាមនោកម្មំបនិតិតេបតេកេណាបតេកេណានិកាធវានិលភន្តេតេបតេកេណេសកកធវាពុទ្ធរតនាងឱសថាងឧត្តមង្គរង តានាងពុទ្ធតេចេនសោតេណាណាសន្តបតវាសាពេទុក្ខាវោបសមេនតតេសកកធវាធម្មរតនាងឯសោតេណាណាសន្តបតវាសាពេភយាវោបសមេនតេសកកធវាសង្ឃរតនាងឱសថាងអោណៃយ៉ាងបោណៃយ៉ាងសង្កតេចេនសោតេណានាសន្នបាតវាសាពេរូបៀងតតេសាពេតយាវិវាចន្តោសូមឲ្យចង្រៃទាំងពួងទាំងឡាយប្រាជែងគឺថាចូលឲ្យជាវៀងចែងឆ្ងាយទៅសាបរុគមជាសាស្មៃទៅមាទេពវត្តអន្តរាយយោអន្តរាយកំបីមានដល់អ្នកឡើយសុខៃទីគីអយុកោពវៈសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងពិវេតនស័យលេសនិច្ចំចតារោធម្មាវត្តន្តិអាយុវណ្ណោសុខំពលំផលគឺពោទាំងឡាយ4ប្រការគឺអាយុ1ពណ៌សម្បល់កាយ1សេចក្តីសុខ1កម្លាំង1ដែលមានសេចក្តីអង្គការថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រក្រតីនិងអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលដែលជានឹងមានសេចក្តីចម្រើនដោយគុណមានសីលគុណចម្រើនដោយវ័យគឺចាស់ប្រតិចាស់ភវទុសាបមាំងកលាំងមាំងគុលទាំងពួងចូលមានដល់អ្នករកណ្ណសាបទេវតាបែកបាញ់រសាននៅអ្នកសាបពុទ្ធានភាវេអ្នកដោយអានុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសាបធម្មានុភាវេអ្នកដោយអានុភាពនៃនភាវេអ្នកដោយអានុភាពនៃព្រះសង្ឃនិងពួងសទាសោតិប្រវណ្ឌតេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសព្វកាលសព្វវេលាលៀងតែចាក់ទៅជុំមកណាណៃបើកវគ្គលៀងមកល្មមតាមពុទ្ធនីអត្តមន្តេនវេទេហំបន្តបន្តងតាមអ្នក